ក្រមអង្គការសង្គមស៊ីវិលជិត40ស្ថាប័ននាំគ្នាលើកឡើងពីក្តីកង្វល់ចំពោះស្ថានភាពសិទ្ធិមនុស្សនិងសិទ្ធិទទួលបានយុត្តិធម៌នៅកម្ពុជាក្នុងសេចក្តីថ្លែងការណ៍រួមក្រមអង្គការសង្គមស៊ីវិលសង្កេតឃើញបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាកំពុងដាវថយក្រោយនិងស្នើឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ស្ដារបញ្ហានេះឡើងវិញ ពិសេសផ្តោតលើប្រព័ន្ធយុត្តិធម៌សង្គមនឹងការអនុវត្តច្បាប់ឲ្យមានដំណាលភាពតាមរយៈសិក្ខាសាលារួមចិញ្ចឹមផ្សាយនៅថ្ងៃទី11ធ្នូក្រុមអង្គការសង្គមស៊ីវិលសមាគមសហព័ន្ធសហជីពចំនួន39ស្ថាប័នក៏សម្គាល់ថាការក្តឹកណោមរបស់រដ្ឋាភិបាលអាណាចាស់ស្ថានភាពសិទ្ធិមនុស្សសេរីភាពជាមូលដ្ឋាននិងសិទ្ធិទទួលបានយុត្តិធម៌សង្គមគឺមានការថ្កោលចោទមិនថាពោរដ្ឋអ្នកនយោបាយសកម្មជនមួយចំនួនពួកគេរងការធ្វើទុកបុកម្នេញនិងខ្លះរងការចោទ ការពីតុលាការហើយឈានដល់ការជាប់ពន្ធធនគារថែមទៀតអង្គការសង្គមស៊ីវិលមើលឃើញថារដ្ឋាភិបាលកំពុងកែតម្រង់ប្រព័ន្ធយុត្តិធម៌ដូចជាពង្រឹងវិន័យមន្ត្រីរួមនឹងការបង្កើតឲ្យមានយន្តការដោះស្រាយក្រៅប្រព័ន្ធតុលាការប៉ុន្តែបើទោះបីជារដ្ឋកំពុងកែតម្រង់ប្រព័ន្ធយុត្តិធម៌យ៉ាងណាក៏ប្រព័ន្ធយុត្តិធម៌សង្គមនៅកម្ពុជាបន្តប្រឈមនៅបញ្ហាច្រើនពិសេសយុត្តិធម៌ចំពោះអ្នកនយោបាយអ្នកការពារសិទ្ធិមនុស្សបរិស្ថាននិងរឿងក្តីក្តាំរវាងអ្នកមានអំណាចនិងពលរដ្ឋក្រីក្រ អង្គការសង្គមសិវិលទាំងនេះបន្តថាបើធៀបនឹងអ្នកមានអំណាច រដ្ឋគ្មានព្រៀបឡាយបើគិតទៅលើការស្វែងរកយុត្តិធម៌និងការចរចាអំពីសំណងតាមរយៈសេចក្តីថ្លែងការណ៍រួមដដាលស្ទើគ្រប់ករណីដែលពាក់ព័ន្ធនឹងរឿងយុត្តិធម៌ជនជាប់ចោតក្រោមហេតុផលនយោបាយតែងរងការរដ្ឋបတ်ជាងជនជាប់ចោតធម្មតាពិសេសការចោតប្រកាន់ពីបទញុយញងដែលបណ្តាលឲ្យពលរដ្ឋភ័យខ្លាចលែងហ៊ានបញ្ចេញមតិនៅចំពោះមុខបញ្ហាទាំងនេះក្រុមអង្គការសង្គមសិវិលទាំង39ស្ថាប័នស្នើឲ្យរដ្ឋសភាពិនិត្យនីតិយមនីនៃបទល្មើសញុយញងនិងកំណត់ចំនួនអ សំណងជំងឺចិត្តនៃប័ណ្ណលមើបរិះហាកេត្រឹម100រៀលតន្ទឹមគ្នានេះក៏មានការស្នើឱ្យរដ្ឋាភិបាលផ្តល់យុតិធធាននិងផ្តល់សំណងសរុបរាល់ពេលរដ្ឋាភិបាលតម្រូវឱ្យពលរដ្ឋផ្លាស់ប្តូរទីលំនៅនិងការស្នើឱ្យស្ថាប័នពាក់ព័ន្ធពង្រឹងការអនុវត្តច្បាប់ស្ដីពីគណៈបកនយោបាយដោយមិនត្រូវឱ្យមន្ត្រីរាជការអយុធិយានគរបាលតឡាកាមាននិន្នាការនយោបាយនិងត្រូវស្ថិតក្នុងភាពអព្យាក្រិតក្រៅពីនេះអង្គការសង្គមស៊ីវិលស្នើឱ្យស្ថាប័នធ្វើច្បាប់និងរដ្ឋាភិបាល តូលីយចំពោះសេរីភាពបញ្ចេញមតិសេរីភាពសាព័ត៌មាននិងសិទ្ធិទទួលបានពព័ត៌មាន ពពកពលនឹងសិទ្ធិសេរីភាពជាមូលដ្ឋានត្រូវបានអង្គការសង្គមស៊ីវិលទទូចឲ្យរដ្ឋាភិបាលពនលឿនការកែទម្រង់ច្បាប់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលរួមនឹងធ្វើវិសាស្តនកម្មច្បាប់ស្តីពីសហជីពយ៉ាងយូរត្រឹមចុងខែមិថុនាឆ្នាំ2024ដើម្បីឲ្យស្ថាប័នទាំងនេះអាចអនុវត្តកម្មភាពរបស់ខ្លួនស្របតាមច្បាប់របស់កម្ពុជាលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុត្តិធម៌អះអាងមកវិស័យប្រាងអន្តរជាតិ FETHA រអបញ្ហាវិវាទនៅតុលាការមិនមែនសុទ្ធតែប៉រ៉ាត់ខុសតែហើយអ្នកមានអំណាចត្រូវនោះទេ តាមលោកចិនមេលីនរលកការចតប្រកាសអវ័យ1ត្រូវបានតុលាការពិនិត្យមើលលឺអង្គហេតុនិងអង្គច្បាប់ដោយមិនចេះតែកាត់សក្តីនោះឡើយអ្នកណែនាំពីក្រសួងយុតិធធម៌រូបនេះតដាលបានបន្តថារដ្ឋាភិបាលផ្ដល់សិទ្ធិសេរីភាពពេញលេញដល់ប្រជាពលរដ្ឋតែពលរដ្ឋមិនត្រូវដាវហួសពីបន្ទាត់ឬច្បាប់ដែលមានចែងឡើយ